ចាំខ្ញុំទេស្អប់ខ្ញុំដែរទេខ្ញុំជាមនុស្សដែលតែងតែដើរត្រូលគេរាល់ថ្ងៃមនុស្សដែលចូលចិត្តតែចាប់កំហុសព្រោះចង់ត្រូលរាល់ថ្ងៃដើម្បីឲ្យខ្លាជាអ្នកត្រូលអ្នកស្បត់ទេអ្នកឈឺចាប់ទេមិនឆ្លើយក៏បានដែរព្រោះខ្ញុំដឹងច្បាស់ពីចិត្តអ្នកពេលនោះខ្ញុំឌឺអ្នកឡើងកប់កប់មិនគិតពីចិត្តអ្នកដល់ទេក៏ព្រោះតែចិត្តមួយដែរចង់បាញ់តែពេលខ្ញុំក៏សម្រេចបំណងខ្ញុំខ្លាចជាត្រូវលើហាសប្បាយណាស់ពេលបានត្រូវគេបែបនេះតែផ្លូវតែជាផ្លូវអ្នកបាញ់អាជីពកើតមកដើម្បីតែត្រូវគេគេខុសក៏ត្រូវគេគេត្រូវក៏ត្រូវគេត្រូវគ្មានមេត្តាគេខុសខ្ញុំជាអ្នកត្រូវត្រូវឡើងគេទៅពេលផ្សារមានអ្នកណាព្រមបានទេអាចធ្វើទៅរួចទេត្រមឲ្យគេបាញ់ទាំងទឹកនៃឈើផ្សារគេខឹងគេជេរដាក់បណ្ដាសាហើយនិយាយពាក្យចុងក្រោយថាអាកូនមីពុំពីត